រាបសួរនាងខ្ញុំឈ្មោះរេសីតៃជាសិស្សថ្នាក់ទី12នៃសាលាការស្ទប្រជាពលរដ្ឋនាងខ្ញុំសប្តាហ៍គឺរស់នៅទីក្រុងភ្នំពេញមុននឹងខ្ញុំស្គាល់សាលាការស្ទប្រជាពលរដ្ឋគឺខ្ញុំធ្លាប់រៀននៅសាលានៅតាមជាយក្រុងខ្ញុំស្គាល់សាលាការស្ទប្រជាពលរដ្ឋគឺតាមរយៈអ្នកជិតខាងគាត់បានណែនាំឲ្យម៉ាក់ខ្ញុំហ្នឹងដាក់ខ្ញុំចូលរៀននៅសាលាការលើកស្ទួយប្រជាពលរដ្ឋដោយសារតែពីមុនហ្នឹងជីវភាពគ្រួសាររបស់ខ្ញុំអត់សូវមានភាពធូរធារទេដូច្នេះហើយបានជាម៉ាក់ខ្ញុំហ្នឹងបញ្ជូនខ្ញុំឲ្យមករៀននេះដោយសារនៅខាងសាលាហ្នឹងគឺមានការបង្រៀន free និងបានឧបត្ថម្ភទាំងសម្ភារៈសិក្សានិងម្ហូបអាហារហើយខាងសាលាហ្នឹងគឺបានពង្រឹងនៅភាសាបរទេសហើយពេលដែលខ្ញុំបានចូលរៀនសាលាការលើកស្ទួយប្រជាពលរដ្ឋគឺខ្ញុំទទួលបានបទពិសោធន៍ថ្មីថ្មីនិងពង្រឹងសមត្ថភាពរបស់ខ្ញុំហ្នឹងឲ្យល្អប្រសើរជាងមុនពេលដែលខ្ញុំបានចូលរៀនសាលាការលើកស្ទួយប្រជាពលរដ្ឋគឺខ្ញុំទទួលបាននៅចំណេះដឹងបន្ថែមគឺពង្រឹងទាំងសមត្ថភាពរបស់ខ្ញុំក្នុងការគិតគូរសរសេរឲ្យល្អប្រសើរជាងមុនហើយពីមុនខ្ញុំអត់សូវចេះអានអក្សរពេលដែលខ្ញុំបានមករៀននៅទីនេះគឺខ្ញុំមានការពង្រឹងចេះអានអក្សរទាំងភាសាអង់គ្លេសនិងភាសាខ្មែរហើយខ្ញុំក៏ទទួលបានបទពិសោធន៍តាមរយៈការធ្វើក្រុមប្រឹក្សាសិស្សនៅថ្នាក់ទី10ហើយក៏បានអភិវឌ្ឍខ្លួននៅថ្នាក់ទី11ក្លាយជាប្រធាននៃក្លឹបសិក្សានៅសាលាការលើកស្ទួយប្រជាពលរដ្ឋដែលក្នុងនាមជាប្រធានក្លឹបសិក្សានៃសាលាការលើកស្ទួយប្រជាពលរដ្ឋហ្នឹងនាងខ្ញុំបានផ្ដល់ដំបូន្មានដល់ក្មេងៗជំនាន់ក្រោយនិងបានធ្វើការវឹកហាត់ដល់សិស្សប្អូនឲ្យមានការសិក្សាហ្នឹងល្អប្រសើរជាងមុនហើយនាងខ្ញុំក៏ទទួលបាននៅបទពិសោធន៍ការងារតាមរយៈក្រុមប្រឹក្សាសិស្សហ្នឹងគឺការរៀបចំកម្មវិធីសិក្សា debate ការប្រកួត speaking និងការចែកយកបានសរសើរអីផ្សេងផ្សេងហើយនាងខ្ញុំក៏អាចអភិវឌ្ឍខ្លួនឯងហ្នឹងឲ្យមានសមត្ថភាពល្អជាងមុនតាមរយៈការប្រកួតប្រជែងដេញដោលការប្រកួត speaking ជាដើមហើយនៅពេលអនាគតគឺខ្ញុំមានគោលបំណងចង់ធ្វើជាអ្នករកស៊ីពីព្រោះតែខ្ញុំហ្នឹងចូលចិត្តធ្វើការរកស៊ីហ្នឹងតាំងពីក្មេងហើយគឺខ្ញុំចង់មាន business ខ្លួនឯងដើម្បីមានសមត្ថភាពគ្រប់គ្រាន់ក្នុងការជួយដល់ក្មេងៗជំនាន់ក្រោយឬក៏ផ្គត់ផ្គង់ជីវភាពក្មេងៗដែលខ្វះខាតក្នុងការសិក្សាហ្នឹងឲ្យមានការសិក្សាល្អប្រសើរជាងមុនហើយនាងខ្ញុំក៏សូមថ្លែងអំណរគុណដល់ម៉ាក់មានដែលជាម្ចាស់ស្ថាបនិកសាលានិងម្ចាស់ជំនួយគ្រប់គ្រប់រូបដែលបានជួយឧបត្ថម្ភសាលាអង្គការសុប្រជាពលរដ្ឋកន្លងមកហើយក៏សង្ឃឹមថាពួកគាត់នឹងអាចជួយដល់ក្មេងៗជំនាន់ក្រោយហ្នឹងឲ្យទទួលបានការសិក្សាបានល្អប្រសើរនិងមានឱកាសការងារនិងឱកាសក្នុងការសិក្សាល្អជាងមុន។